បាទនៅក្នុងដៃរបស់ខ្ញុំនេះគឺជាទូរស័ព្ទដៃ Realme C55 បាទគឺវាមានបញ្ហាតាក់ទងទៅជាមួយនឹងម៉ាស៊ីនបើកអត់ចេញរូបបាទអញ្ចឹងយើងឃើញថាម៉ាស៊ីននេះគឺយើងបើកដំណើរការគឺធម្មតាវាឆេះញ័រទ្រឺធម្មតាអញ្ចឹងណាក៏ប៉ុន្តែវាអត់ចេញរូបទេអត់ចេញរូបទេហើយយើងក៏បានធ្វើការផ្លាស់ប្ដូរទៅលើអេក្រង់ថ្មីដែរហើយតាក់ទងទៅជាមួយនឹងស្នាប់ក៏យើងបានពិនិត្យមើលដែរគឺឃើញថាវាស្អាតណាអត់មានបញ្ហាអីទេអញ្ចឹងគឺវាតាក់ទងទៅជាមួយនឹងអ៊ីសេរូរបស់វាអញ្ចឹងគឺយើងត្រូវធ្វើការរមើលអ៊ីសេរូររបស់វាដើម្បីធ្វើការផ្លាស់ប្ដូរវាណាអ៊ីសេរូរវានៅម្ដងកន្លែងហ្នឹងអញ្ចឹងជួយកាត់វាទៅណាអេតែតំណងស្អីអត់ដាច់វាមានអត់ដែរវាកាន់ដូចមិនមានថាថាខ្លាចខ្លាំងដូចចូលដល់គ្រឿងទេក្នុងលុយសតលុយសតមួយតែណាថាស្ដាងស្ដាងទេយើងគោះមកដាច់មកមកបាទនេះវិស័យរូបរបស់វាតាមពិតវាចូលទឹកបងប្អូននេះបាទស្នំរស៊ីពីមកកាលរស៊ីលុយទៅលុយទៅទៅដាក់កប៉ុងអីឥឡូវស្អីកប៉ុងដែរឥឡូវអត់ដាក់កប៉ុងទេបាទវាកប៉ុងសោកាទេឥឡូវយើងតព្យាយាមរកចំណងឲ្យបានច្រើនច្រកតិចបានតុបចំណាយកើតបាទបាទបងបាទអីបាទបាទ
đây bà con bà. Xe nó cứ đạch bà đây mà ai bắt đầu đạp bàn thế này khỏi bà đây này đạch chứ chẳng cho thầy hỏi xe đâu thế mày chào nhà ai bà con chào nhà Realme nhé và bắt đầu bây giờ thưa cam lắp đồ từ lửa SC và này đỏ chạy vì mặt tiền e đập vào mũi và bây giờ một lắp đồ cho này tới và ok cài vô nè